ចាជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរមានខ្ញុំនឹងបង្ហាញមុខម្ហូបថ្មីទៅដល់បងប្អូនទាំងអស់គ្នាអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាចាចាបងប្អូនទាំងអស់គ្នាឥឡូវម្ហូបរបស់ខ្ញុំបានចម្អិនរួចរាល់ហើយចាគឺមាន់បំពងក្រឡុក